យើងបាទដាក់ចូល ចេះពីតាមចូលដល់ពូតាមចូលដល់គ្រូ អនុប្រធានមន្ទីរពាណិជ្ជកម្មខេត្តរ ស្អីមួយដាក់ជើងជើងដែរ អូជួយជួយជួយឆៃនេះគាត់នេះយកចំចំប្រាក់អ្នកមកតោទៅហើយបាទឆ្វេងមួយទឹកបាទវិញទៅដល់ទៀតបាទឆ្វេងគាត់ទៅដល់ទៀតដល់ចូលវិញបាទវិញទៅដល់ចាក់ជួយឆ្វេងពីជនឆៃនេះបាទញ៉ាំបន្តិចបាទស្នាមពីជនឆៃនេះបាទលោកឆ្វេងចាក់ជួយឆ្វេងវិញពីពេជ្របញ្ជីចុះកងស្នាមទៅដល់ទៀតឆៃនេះ បាទលោកវិញសិនអត់កាត់កូនទេដល់ຕົកចូលដល់ទេបាទវិញឃើញចានេះបាទដល់ចូលលោកឃើញសឲ្យនឹងវិញទៅបញ្ជី បាទការប្រកួតរំលងផុតទៅមួយនាទីចាប់ដល់ចេញបាច់ចេញស្ទៀងអដល់ណាដល់ទៅពេញចិត្តជាមួយការប្រកួតមួយនេះបាទដូច្នេះអែដាមញ៉ៃសំរឿនអភិបាលខេត្តរតនគិរីរួមលើជំទាវបាទជាមួយនឹងអែដាមព្រៃឆាយលោកថំជូនកីឡាករបាទបងបងទាវធ្វើការចំនួន20ម៉ឺនរៀលបាទកីឡាករបង្គោលក្រហមអធិស្ឋានបាទចំណែកបាទអ្នកអ្នកសម្អាតមន្តនៈរួមជាមួយនឹងអែដាមខំវិធីឧបត្ថម្ភកីឡាករបង្គោលខៀវថវិកា20ម៉ឺនរៀលដូចគ្នា បាទអរគុណច្រើនក្នុងតែពាក់កណ្ដាលផ្លូវទឹកទី1បាទដល់ចូលលោកឆ្វេងបាទតកម្មមួយជាកម្មមួយពីពុនឆៃនេះបាទពេជ្របញ្ជីសម្លឹងមកຕົកមួយជើងសិនបាទពីឆៃនេះតែដេញតាមមួយឆ្វេងមួយទៅមួយបាទពីពេជ្របញ្ជីយ៉ាប់គ្នាជុំងស្រាមស្រាស្រាសៃមានទៅមានមកបាទលោកគ្រូយ៉ាងណាក៏ចាប់គ្នាបាទទីមកណាស្មីដល់ទៅនេះក៏ពុះបាទកកឡនេះគ្នាបាទចាក់ជើងកពីថ្ងៃពីក្រាក៏សុំឆៃនេះចាក់ឆ្វេងបាទទៅទៅតក់ឆ្វេងបាទទៅនេះដេញតាមតស្រាមមួយពីពេជ្របញ្ជីលោកឆ្វេងទៅពេជ្របញ្ជីឆ្វេងទៅបន្តទៅបញ្ជីតក់កាប់ពុះផ្លេខាងក្រៅបាទឆៃនេះទៅបាទបាទស្ដាប់អត់តាំងខំក៏បាទឆ្វេងទៅដល់ពីបញ្ជីដល់ចូលតក់ទៅពីថ្ងៃឡណាចាក់ឆ្វេងទៅដល់ទៅឆ្វេងទៅបាទទៅឆៃនេះខាក់ចេញទៅលោកឆ្វេងទៅពីមកទៅក្រហមពេជ្របញ្ជីចាក់ឆ្វេងឆៃនេះបាទវេឆ្វេងទៅចាក់ជិះទៅជួយទៅដល់ទីបាទពីពេជ្របញ្ជីបាទអ្នកទាំងពីរនេះបាទនិយាយមែនតើធ្វើចង់វិញប្រយោសានដូចគ្នាលោកឆ្វេងស្រាបតឆ្វេងថែមានជនឆៃនេះបាទគាត់កាប់កូនជើងក្រោមចាក់ជើងក្រោមទៅវិញបាទបាទឆ្វេងបញ្ជីនេះបាទលោកឆ្វេងសក់ទៅវិញពីពេជ្របញ្ជីបាទក៏មានត្រូវមានមកសងជុំខ្លាយបាទជុំគុំបាទកណ្ដាប់ដៃក៏សោះដែរបាទគុំឆាត់ដៃផ្នែកឯនេះបាទតែតបស្អាតរបស់តាមណាបាទពេជ្រឆ្វេងមកវិញនេះបាទកាប់កូនជើងក្រោមតែចូលតបស្ដាំបាទធួនធួនពីបញ្ជីក៏សងវិញពីឆៃនេះលោកមកឆ្វេងទីមកតបឆ្វេងបាទក៏ឆ្វេងសងវិញទៅនេះដាក់ចូលស្ដាំបាទថែមមួយជើង អើយបាទជាយើងសម្រាប់មើលបាទលោកគ្រូសានសាយយ៉ាងកំពុងតែពិនិត្យវិច័យបាទលោកគ្រូសានសាយយ៉ាងកូនប្រុសទៅតែទទួលបានពីដៃមាសថ្មីថ្មីហងបាទណាចូលបាទជួយយើងតែជើងក្រោមបាទទឹកឈិតដាក់ចូលយកឆ្វេងស្ដាំបាទបន្តមកទីយកឆ្វេងស្ដាំហើយព្រាកាត់សងវិញរបស់បាទធំឆៃនេះបាទធំឆៃនេះហើយបាទសិស្សច្បងរបស់គាត់ធំឆៃនេះបាទឈ្មោះស្រៀងគ្នាបាទចនារៀងរអើជុំជើងដាច់បាទស្រួលស្រួលឲ្យបន្តការប្រកួតដល់លោកដាក់តែឆ្វេងក្រោមតាមកាត់បាទមានទៅមានមកដូចគ្នាបាទកាត់ទី1គឺទទួលបានកម្មការម្នាក់80000បាទទឹកទី2នេះអាចបញ្ចេញស្លៀកឲ្យបានខ្លាំងបាទបញ្ចេញរបៀបបានប្រសពរបស់ខ្លួនអាចនឹងទទួលបានទៀតបាទតែយ៉ាងណាគឺបាទហារបៀបបានប្រសពអស់មកបាទដាក់ចូលជាកាយមួយរបស់បុនឆេនបាទជារៀមបាទលុកឆ្វេងគាត់ឆ្វេងគាត់ទៅគាត់មកបាទប៉ះចំក្នុងការរៀបដាច់បាទទៅទេបាទឈ្មោះដៃស្វាគមន៍គ្នាជាបន្តបាទលុកដាក់ឆ្វេងតាមត្រង់ទៅបន្តទៀតបាទពេលនេះគឺប្រគួតនៅខាងដាក់5ទឹកបាទទឹកដល់កន្លះបាទចាប់តាមដៃដល់ម៉ាស៊ីនរៀងតែទៅតិចម្ដងតិចម្ដងម្ដងម្ដងហើយបាទតបឆ្វេងមួយធាក់ចេញបាទនេះបាទឆៃនេះបាទដាក់ចូលចាប់អោចូល តមានគណៈធិបតីជាពិសេសគឺអាដាមញ៉ាំសំរឿនអភិបាលខេត្តរតនគិរីនិងលោកជំទាវរួមជាមួយនឹងអាដាមថៃឆាយឧបត្ថម្ភបន្ថែមដល់បង្គោលក្រហមតាវិការ20ម៉ឺនរៀលបាទចំណែកធំឆៃទីបង្គោលខៀវក៏ដូចគ្នាបាទអ្នកអង្គការសំអាងវឌ្ឍនៈរួមជាមួយនឹងអាដាមកវិធីឧបត្ថម្ភបន្ថែម20ម៉ឺនរៀលបាទចាំសរុបគឺទទួលបានម្នាក់ម្នាក់40ម៉ឺនរៀលហើយបាទកាន់តែមានកម្លាំងចិត្តក្នុងការប្រកួតបាទតាចូលតាចូលទៅស្បន្តបាទពីសិស្សរបស់លោកពេញសំខាន់ម្នាក់បាទប្រតាមមកពីខេត្តកំពង់ធំមកដាក់តែឈើឆ្នាំរបស់បាទបុនជិនបាទបុនជិនបាទជារៀបតាចូលទៅធាក់កាត់មើលរបស់ឆៃនេះឆៃនេះវត្តស្នែងក្របីឆ្វេងបាទ40វិនាទីចុងក្រោយក្នុងទឹកទី2ជំរាបចូលរៀនសម្លឹងមើលមកគ្នាជាបន្តទាត់ឆ្វេងរបស់បាទបុនជិនទាត់សងវិញរបស់ឆៃនេះបាទមានទៅមានមកដូចគ្នាបាទជាតែទាត់ជើងក្រោមទាត់ដូចគ្នាអត់ឲ្យចាញ់ចិត្តបាទក្បាច់ស្លៀកគុណខ្មែរមកហាត់បានល្អដូចគ្នាទាត់ស្មោះកាត់ទៅទៅពេញបាទធាក់ឆ្វេងរបស់បុនជិនដាក់តែស្ដាប់របស់ឆៃនេះបាទទៅយកខ្លួនបាទទៅរៀបរៀបរៀបបន្តអាចចូលវាមួយឆ្នេះខោអាចចូលតស្គប់ពលមកជុំបាទបន្តទៅពលមកជុំហើយបកជាបកជាច្បាច់ជុំស្លៀកបន្តទៀតបាទអ្នកតែឆ្វេងចូលចាក់បាទទៅជុំជុំ បាទបន្តការប្រកួតធាក់ស្ដាំពីគុណឆៃនេះដាក់យកទៅជួយយើងដល់នេះឆៃនេះតុកឆ្វេងសងមកវិញពីពេញវិធីបាទកាប់គោផ្លូវខាងក្រៅវិញឆ្វេងបាទទៅវិញទៅមកនេះគ្នាបាទចូលពេញនេះលោកឆ្វេងខាងពីដៃពីពេញបុនឈិនបាទទីក៏រិញស្តុកទៅវិញចាក់ជង្គង់បានគូជង្គង់ពីបញ្ជី ឆៃនីបាទកញ្ញាកណាចាប់ញែកបាទមានការបោះប្លង់បោះផ្លែពីបងប្អូនដែលឲ្យទឹកដូចគ្នាបាទសុខតែបោះបាទនៅគំរូល្អល្អចាប់គ្រាបាត់ជង្គង់បាទសៃទៅសៃមកបាទចាក់សោជាប់កញ្ញាកណាចាប់ញែកបាទសូមបន្ថែមការប្រកួតបាទការដែលជួយចិត្តដើម្បីទទួលបាននៅបាទកញ្ចប់ទឹកប្រអប់ធំក៏ដូចជាបាទផ្ដល់នៅក្តីជោគជ័យដល់បងប្អូនអ្នកគ្រប់គ្រងព្រោះអ្នកតាទីវាសាណាបាទការទឹកទី1ទឹកទី2បាទចូលចាប់គ្នាចាប់ដល់ទៀតបាទចាក់ជង្គង់មានទៅមានដល់ទីគូបាទជង្គង់តាមទីនេះសងមកវិញទៅពេញគុំស៊ីបាទរយទីបងគ្នាបាទ គោលជើងក្រោមធាក់ជាមួយសិនជើងឆៃនី បាទរំច្រើនបាទដល់ចូលក្នុងដៃឆ្វេងស្ដាំទៅជាបន្តទៀតបាទជាមួយនឹងការប្រែចង្វាក់ស្នៀតបាទឲ្យកាន់តែល្អគឺថាវិការឧបត្ថម្ភក៏នៅក្នុងសំអឿនតាមខេត្តរតនគិរីនិងលោកជំទាវរួមជាមួយនឹងការដល់ប្រៃឆាយឧបត្ថម្ភបន្ថែមកីឡាករបង្គោលក្រហមថាវិការ20ម៉ឺនរៀលបាទចំណែកបង្គោលខៀវបាទនេះអង្គសម្រាប់វឌ្ឍនៈរួមជាមួយនឹងអាដាមកម្មវិធីឧបត្ថម្ភបន្ថែមថាវិការ20ម៉ឺនរៀលដូចគ្នាបាទដូច្នេះគឺសរុបទទួលបានថាវិការម្នាក់ម្នាក់គឺ60ម៉ឺនរៀល បាទអរគុណច្រើនបាទលោកឆ្វេងពីបង្គោលក្រហមមកពេជ្រគុណឈិនគាត់ឆ្វេងបាទរស់ស្អាតមកវិញដូចគ្នាពីគុណឆៃនីលោកឆ្វេងបុញ្ជិបាទអរគុណបុញ្ជិតុកឆ្វេងសូមមកជួយមកពីគុណឆៃនីវិញស្ដាប់មកពីគុណឈិនបាទបាទចូលមួយពីឆៃនីគាត់កាប់គោលជើងក្រោមបាទវិញឆ្វេងអូស្អាតទៅច្រើនបាទទៅវិញបាទកាប់គោលជើងក្រោមបាទវិញស្អាតពុំទៅពីឆៃនីធាក់ស្រាំទៅបាទតុកឆ្វេងសូមមកពីបុញ្ជិតុកស្រាំទៅវិញពីគុណឆៃនីលោកឆ្វេងពីបុញ្ជិបាទតាមបុញ្ជិយើងស្រាំតុកឆ្វេងបុញ្ជិតុកស្រាំសូមមកវិញពីគុណឆៃនីដល់ចូលទៅវិញឆ្វេងមិនដល់បាទមួយពីពីបុញ្ជិតុកស្រាំកាប់គោលជើងក្រោមឆៃនីធាក់ពីឆៃនីកាប់នេះចាក់ជង្គង់ស្រាំជួយពីឆៃនីបាទសូមជួយវិញបុញ្ជិ ដល់ទៀតអាចដាច់ទៅគូទី1ឬក៏ចំណាដែរបាទព្រាយឲ្យអស់ពីចិត្តពីខ្លាំងដើម្បីបងប្អូនយើងបាទទស្សនាកាន់តែពេញថ្ងៃជាបន្តទៀតបាទវត្តមានប្រិយមិត្តអញ្ជើញមកទស្សនាផ្ទាល់បាទនៅក្រុងបានលោកខេត្តរតនគិរីគឺថាច្រើនមែនទែនបាទច្រើនមែនទែនបាទជារៀបការចូលបាទពីបុនឆេនបាទបុនឆេនកំពុងតែទៀមទៀមឲ្យតែធាក់ទល់ធាក់ទល់តជិតក្រោមរបស់បាទកីឡាករឆៃនេះហើយនេះឆៃនេះទល់ទល់ឲ្យដល់គាត់ឆ្វេងរៀងស្រាលមកដាច់បាទបុនឆេនកំពុងតែសម្រាប់មើលចង់ចេញអាវុធមួយគត់ណាអាវុធតែឆ្វេងខាងស្ដាំមួយទៀតរបស់បាទបុនឆេនបុនឆេននៅបន្តដាក់ចូលចូលលុកឆ្វេងមកយកតែតំណចាក់ជើងក្រោមស្ដាំវិញបាទជាយើងប្រាប់គុំស្មោះគ្នាធាក់ទល់ទល់វាបាទបាទតែចូលតាមតាមដៃជាយើងពុះតចូលបាទជាយើងចាក់សោចាក់សោកាច់ឲ្យធ្វើមិនបានឬមិនបានបាទជាយើងរុញដោយសារសៃយ៉ាងបន្តការប្រកួតបាទសម្លឹងមើលគ្នាយកយកតាមចង្វាក់គ្នាមួយមួយបាទគណៈកម្មគ្រូភ្លេងបាទកំពុងតែរំខាននៃការប្រកួតបាទចង្វាក់គ្នាក៏កាន់តែញោមបាទហើយចូលទៅបន្តយើងលុកកណ្ដាលដៃបងប្អូនជើងក្រោមស្ដាំបាទបងប្អូនយើងចង់ឲ្យកីឡាករទាំងពីរវាកាន់តែកាយបាទសូមសម្លេងមួយបាទបាទបងប្អូនយើងថាកីឡាករបាទជើងយើងទៅហើយបាទជើងយើងជើងយើងរំចាំទស្សនាការប្រកួតបន្តបាទសម្រាប់មើលចាក់ចេញក្រោមស្ដាំរបស់បុនជីទាត់ស្ដាំសងវិញរបស់បាទឆៃលីទាត់ជើងក្រោមដាក់កណ្ដាលដៃឆ្វេងស្ដាំហាក់នៅតែរៀនប្រយ័ត្នប្រយែងយកចំដូចគ្នាដោយសារតែចូលមួយមួយនេះធ្លាប់រៀនជឿដូចគ្នាបាទចាំមិនរៀនប្រហែលមិនរៀនប្រហែលទេដើរចូលដាក់ចូលទៅបាទញាក់ទល់ហើយតែកតោរៀនរៀបឲ្យលុកណាស់ដៃសជ័យបាទពីបុនជីទាត់ឆ្វេងបាទទាត់ស្ដាំទៅមកហើយក៏មានទៅមានមកបាទជាមួយចង្វាក់ស្នៀនបាទជារៀនរៀនពីប្រយោជន៍បាទចាក់ជើងក្រោមទាត់នេះទាត់លុកលុកណាស់ដៃឆ្វេងកាត់បាទទាត់ស្អែកដើម្បីឲ្យដាក់ចូលធ្ងន់របស់បុនជីបាទអាយ៉ាទៅបាទជារៀនគឺស្ដាយទៅបាទពួកតែអត់តាមទៅទេអោបជាប់អោបជាប់ហើយបាទចូលបាត់ជាប់ផ្សេងមួយដាក់ជើងជាបែបាទចង្វាក់បាទបញ្ឆោតប្រព័ន្ធស្មារតីអូមិនដល់មកពេលអឺកងកូនៀវបាទកងកូនឆៃនេះបាទដាក់ទៅដល់ចូលអាយ៉ាស្ដាយទៅលើបាទពួកចាប់វាគ្នាធំធំបាទសល់មករូបពីចំហាក់ណាទៅក្រថាទៀតយ៉ាងថយបាទចូលទៅបន្តទៀតបាទថ្ងៃនេះគឺវត្តមានរបស់រិទ្ធីគីកងលោកគ្រូឡសំណាងបាទពួកជារិទ្ធពេញស្ដាប់ពីដល់បន្តត្រៀមដើម្បីធ្វើការទស្សនាជូនដល់បងប្អូនយើងបាទចូល បាទអរគុណណាស់ជាដល់ឱកាសនេះបាទខ្ញុំបាទសូមគោរពអរគុណលោកស្រីមឿងអាឡៃអនុប្រធានមន្ទីរពាណិជ្ជកម្មខេត្តរតនគិរីអង្គការខ្ញុំបាទចាក់ទុនអ្នកទឹកប្រាក់40ម៉ឺន បាទគ្រាន់តែចាប់តាមបកការប្រកួតបានរំលោភផុតទៅអស់បាទប្រមាណជារៀលរួមជាមួយនឹងដល់ខៃឆៃរំខំជុំកូនខំកម្មការ23រៀលបាទដល់ឡៃបង្គោលខៀវក៏មិនអត់ដែរបាទធំឆៃនេះបាទវត្តមានអ្នកញ៉ាសមាវឌ្ឍនៈរួមជាមួយនឹងដល់កម្មវិធីឧទាបាទឧទាហរណ៍កម្មការបន្ថែម23រៀលដូចគ្នាបាទសរុបគឺម្នាក់ម្នាក់បាន80រៀលបាទអញ្ចឹងដើម្បីតាំងស្នាមបាទជាមួយនឹងតាំងទឹកចិត្តរបស់អ្នកក្រៃរួមជាមួយនឹងពុកម៉ែបងប្អូនយើងប្រកួតឲ្យកាន់តែវិញចិត្តជាបន្តទៀតបាទបោះជួយរបស់បាទឆៃនេះយើងជិះបាត់ពិសេសជាបន្តទៀតអត់ទៀងទទេលើកនេះអត់ទៀងទេបាទបើជិះបន្តដល់ចូលបាទនៅបន្តដល់ចូល នេះតែឆ្នាំនេះបន្តអាចចូលតឆ្វេងបន្តលុកអាចស្ដាប់របស់បាទឆៃនេះលុកអាចចូលដល់ខ្លួនអាចដល់ជួយបាទកាត់លៃបាទកាត់តែរំខានកាត់តែយកអាចចូលទៅបន្តទៀតចាប់កាត់តែស្ដាប់របស់បាទឆៃនេះក៏យ៉ាងតែអាចសេះដល់ពេលបំជីក្នុងខ្លួនបាទបំជីក្នុងខ្លួនបំជីទៅចោបាទកាត់តែទៅខ្លួនអាចចោទៀតតាមចូលបាទពូតាមចូលដល់ខ្លួនលោកគ្រូបញ្ញាការចាប់បាទជាបន្តទៀតបាទកសល